បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទថ្ងៃនេះមានឡាន01ថ្មីពណ៌សមកគ្រឿងទីនេះទៅចូលមកបាទទៅកាត់បានថ្មីថ្មីក្តៅក្តៅហុយហុយបាទបច្ច័យជូនដល់បងប្អូនពុកម៉ែដែលកំពុងតែស្វែងរកឡានប្រភេទ Samsung សេរីឆ្នាំ2001គឺក៏01ពណ៌ស15កៅអីនេះបាទសម្រាប់បងប្អូនដែលចង់បានឡានសំណុំនៅស៊ីនអំពីឃ្លាំងអាចមកមើលផ្ទាល់ជាក់ស្ដែងបន្ថែមទៅបានអញ្ចឹងដើម្បីខ្ញុំឡាយជាក់ស្ដែងឲ្យលម្អិតជូនបងប្អូនសម្រាប់បងប្អូនដែលប្រិយមិត្តថ្មីជួយ Subscribe Channel អ្នកមួយផងណាហើយនឹងដាក់រូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានពីការលក់ឡានថ្មីថ្មីល្អៗជាមួយខ្ញុំរាល់ថ្ងៃបាទអូខេបាទខ្ញុំនឹងថតមួយមួយយឺតយឺតឲ្យបងប្អូនមើលលេងៗសិនបាទមើលហើយសិនជាមានដំណាប្រំបងប្អូនមកមើលផ្ទាល់ទៀតទៅវាចំណេញពេលវេលាទាំងអស់គ្នាមិនខាតពេលទាំងអ្នកលក់និងអ្នកទិញបើសិនជាមានដំណាប្រំជាមួយឡានឆ្នាំ2001 Samsung 15កៅអីនេះតែប្រភេទឡាននៅស្អាតទាំងមេទាំងក្រោមបើសិនបាទមកមិនខំដងទេបាទបាទវាឲ្យតម្លៃគឺបងប្អូនដាក់នៅខាងលើនៃចំណងជើងនៃវីដេអូនេះហើយលេខទូរស័ព្ទបងប្អូនដាក់ឲ្យ3000សម្រាប់តែដំណងខមកបាទទឹកឆ្នាំវាមកជុំនៅស្អាតបងប្អូនមើលទៅនៅស្អាតសំណុំតែម្ដងបាទវាមានតិចតួចដែលជួសតិចតួចយ៉ាងសំខាន់គឺ80ទៅ90%ទឹកឆ្នាំមាននៅស្អាតបាច់ដែកជើងក្រោមក៏ស្អាតដែរខាងក្នុងក៏ដេកតុបតែងមានតាំងបញ្ញេថាច់ VCD ក្រៅខេកាមេរ៉ាមកកុំភ្លែវិជ្ជាត្រាច់បាទអញ្ចឹងឥឡូវយើងមើលទឹកមកជុំតិចតិចសិនបាទចំតិចតិចយឺតយឺតសិនបាទបងប្អូនមើលទៅបាទទឹកឆ្នាំស្អាតណាបាទសម្រាប់បងប្អូនដែលចង់បានឡានប្រភេទមេមេដែលនៅក្នុងឃ្លាំងស៊ីនស៊ីនច្រើនអាចមើលជាមួយនឹងឆ្នាំ2001នេះបានផ្លាកលេខវាគឺដុប2អសរ2អាកាបាទពីអាកាណាផ្លាកលេខវាបងប្អូនមើលនេះពីអាកានេះមានជួរកូនហើយបាទអញ្ចឹងគាត់តែមើលផ្លាកលេខបានដឹងបានន័យថាយើងដឹងដល់ឡានហ្នឹងទៅតម្លាក់មកដល់អាយុកាលប្រើប្រាស់វានៅស្រុកខ្មែរវាថ្មីថ្មីបាទអញ្ចឹងសំណុំសាច់ដែកទាំងម៉ាស៊ីនទឹកឆ្នាំគឺនៅម៉ែអែមតម្លៃក៏វាខុសគ្នាដែរបាទខុសគ្នាឆ្ងាយដែរដោយសារតែវានៅស្អាតល្អបាទនៅសំណុំល្អច្រើនបាទអញ្ចឹងខ្ញុំដាក់នៅខាងលើណាតម្លៃយើងអាចនិយាយគ្នាបានសម្រាប់បងប្អូនណាប្រាប់អញ្ចឹងយើងមើលត្រួតត្រោពីលក្ខណៈផលភាពវាហើយបាទតាក់ទងនឹងកង់បាទកង់នៅស្អាតថ្មីបាទបាទបងប្អូនមើលអញ្ចឹងទៅបាទហើយតែខ្ញុំថតលម្អិតនេះគឺមិនចង់ឲ្យបងប្អូនមកខកជើងខកប្រានទេបាទមកមើលអាហើយសិនមើលអាហើយតាមរយៈការ live បងប្អូននេះសិនពិតជាចំណាប់អារម្មណ៍គឺយើងមកមើលផ្ទាល់ជាក់ស្ដែងបាទអូខេបាទឥឡូវយើងបានមកជុំហើយតាមបានមកជុំនៃឡានហ្នឹងហើយបាទបាទឥឡូវយើងមើលពីខាងក្នុងឡានម្ដងបាទអូខេខាងក្នុងឡានវិញបងប្អូនមើលណាមានការតុបតែងយ៉ាងម៉េចក្នុងឡានវិញរត់តែអស់ទាស់តែម្ដងបាទបងប្អូនមើលមានម៉ាញេថាច់ម៉ាញេ VCD Karaoke ថាច់កាមេរ៉ាបាទបងប្អូនមើលបាទកាមេរ៉ាបាទកាមេរ៉ាមើលផ្លូវបំពាក់ហើយហើយហើយតុបតាផ្កាភ្ញីអីអីហ្នឹងគឺតុបតែងមកកំ ple ហើយហើយបាទបងប្អូនមើលទៅហ្នឹងអញ្ចឹងបងប្អូនមើលប៉ុណ្ណឹងហើយគឺបងប្អូនដឹងហើយបាទបើសិនជាមានចំណាប់រំស្រឡាញ់ចង់បានជាមួយឡានឆ្នាំ2001ពណ៌ស15កៅអីដែលទៅមកដល់ថ្មីថ្មីនេះបងប្អូនសូមរស់រានដើម្បីមកមើលផ្ទាល់ជាក់ស្ដែងទៀតបាទកុំឲ្យមកក្រោយគេមកក្រោយគេក៏យកបាត់ហើយបាទព្រោះខ្ញុំលំអិតឡាយឡាយលំអិតជាក់ស្ដែងនេះដើម្បីអីដើម្បីជាប្រយោជន៍បងប្អូនបងប្អូនគ្នាកុំឲ្យខាតពេលបាទមកមើលក្នុងការដើររោគមើលឡានណាបាទសាច់ដែកវាមូលហេតុអីបាទនេះវាសាច់ដែកគឺវានៅស្អាតសាច់ដែកវានៅសំណុំល្អ 90% បាទបាទ
80ទៅ90ខ្ញុំនិយាយតែប៉ុណ្ណេះបានទេព្រោះវា level វាសំរុំបាទមូលានទឹកវាមានចំណុចខ្វះខាតតែខ្ញុំមានដែរបងប្អូនណាយើងមិនថាវាមិនមានទេតែនេះខ្ញុំនិយាយចាក់ស្ដែងនឹងបង្ហាញឲ្យបងប្អូនមើលសិនតើតើវាឡានហ្នឹងតុបតែងឲ្យសាច់ដៃខាងក្នុងឡានវាយ៉ាងម៉េចដែរបាទស្អាតយ៉ាងម៉េចដែរអញ្ចឹងបងប្អូនមើលសិនទៅបាទបាទម៉ាស៊ីនត្រជាក់មញ៉េក្រៅខេកាមេរ៉ាខាងក្នុងឡានតុបតែងឲ្យមកល្មមសំរុំបងប្អូនមិននឿយហត់ជះជ័យពេលវេលាច្រើនបងប្អូនយកទៅអាចរកស៊ីដឹកភ្ញៀវជួលឲ្យគេដាក់ក្រុមហ៊ុនដឹកដាក់រោងចក្របាទយកចំណូលបានដោយស្រួលបាទព្រោះយើងលេងហើយតុបតែងហើយបងប្អូនអត់មានខាតពេលច្រើនទេយកទៅរកស៊ីបានតែម្ដងបាទបាទអញ្ចឹងបងប្អូនឃើញហើយណាក្នុងឡានគឺគេមានអីខ្លះបាទតុបតែងអីខ្លះនេះខ្ញុំអាចលម្អិតអញ្ចឹងណាបងប្អូនមិនប្រមាថក្នុងការមើលណាសិនបងប្អូនមើលហើយគិតថាចាប់អារម្មណ៍ជាមួយឡាន Samsung ឆ្នាំ2001ដែលមានការតុបតែងហើយនឹងប្រភេទទឹកថ្នាំសាច់ដែកដែលនៅល្អសំណុំស៊ីនច្រើនបងប្អូនអាចមើលមិនខុសម្ដងទេបាទអញ្ចឹងយើងមើលក្រោមបន្តិចបាទតើខាងគ្រឿងក្រោមវាយ៉ាងម៉េចដែរបាទបាទសាច់ដែកខាងក្រោមមានពុកមានអីទេបាទមានពុកមានអីទេដូចបងប្អូនមើលណានៅស្អាតស្អាតមកស្អាតស្អាតអញ្ចឹងយើងមើលហោមើលក្រោមនេះបងប្អូនមេក្រៅមេអត់តោះហើយបាទមេក្រៅមេនេះសាច់ដៃបានអត់តោះតែម្ដងណាទំនៀមមកនៅស្អាតណាស់នឹងក្រៅឡូយើងសួរបាទអញ្ចឹងកន្លែងតែគេខលមកស្រួលមិញឥឡូវយើងមើលក្រោមបន្តទៀតសិនបាទយើងមើលក្រោមក្រោយនេះម្ដងមកនិយាយទៅឡាននេះសម្រាប់បងបងដែលចង់បានឡានប្រភេទធំតំដែលមេសាច់ដៃស្មាតនៅសំណុំច្រើនបាទល្អមុំតំស្អាតមេក្រុមក្រុមវាស្អាតនឹងមុំបងប្អូនអាចមកមើលជាមួយនឹងឡាន Samsung 15កៅអី2001មកគ្រឿងនេះបាទចឹងហើយការផលផលរបស់អូននេះវាបានតែ 80% ទេមិនបានតែទាំងអស់ 100% ទេតែខ្ញុំថតបានប៉ុណ្ណាឲ្យបងប្អូនមើលប៉ុណ្ណឹងក៏វាជាប្រយោជន៍ច្រើនដែរបាទព្រោះសម័យនេះវាយើងមើលចឹងសិនណាបាទយើងមើលប៉ុណ្ណឹងសិនទៅបើសិនបងប្អូនឃើញសាច់ដែកយ៉ាងម៉េចបងប្អូនបានឃើញខ្លះដែរឃើញទេអត់មានពុកអត់មានអីទេបងប្អូនមកវាມັນខាតពេលវេលាច្រើនក្នុងការមើលឡានបាទយើងមើលតិចទៀតថែមទៀតទៅចំណុចខ្លាំងនៃបងប្អូនកត់សម្គាល់ណាមើលតិចទៀតទៅត្រូវហើយហើយតម្លៃយើងចរចាជាក់ស្ដែងណាវាអត់បាក់ទេជួបមុខតយឬឡៃតបាទខ្ញុំលំអិតបាទខ្ញុំលំអិតមួយមួយឲ្យហើយព្រោះខ្ញុំអត់ចង់ឲ្យខាតពេលទេបាទបងប្អូនមើលតែប៉ុណ្្នឹងហើយគិតតែពេញចិត្តបងប្អូនមកមានអីហ្នឹងហើយនៅឡានហ្នឹងប្រកបជាល្អស្អាតដូចខ្ញុំបង្ហាញហ្នឹងបងប្អូនលើផ្ទាល់ទៅតែបាទនេះប្លុកខាងមុខនៃម៉ាស៊ីនវាបាទបងប្អូនមើលណាហ្នឹងហើយតែឡាននេះសាច់ដែកម៉ាស៊ីនសិនត្រជាក់ជើងក្រោមឯងល្អនៅអែមនៅច្រើនល្អច្រើនបាទអញ្ចឹងខ្ញុំគិតថាវីដេអូនេះខ្ញុំថតបានប៉ុណ្ណឹងបានតែ 80% ទេបាទសល់ 20% ទៀតបងប្អូនទាំងអស់គ្នានៅតែមកមើលផ្ទាល់តដែរណាពេលបងប្អូនមើលផ្ទាល់គឺមិនចំណាយពេលវេលាច្រើនទៀតទេ
ព្រោះបងប្អូនមើលតាមរយៈប៉ុណ្ណឹងគឺបងប្អូនអាចវាតម្លៃវាឡាននឹងបានប៉ុន្តែឡានហ្នឹងសាច់ដាច់ប៉ុណ្ណឹងទឹកថ្នាំប៉ុណ្ណឹងផលភាកប៉ុណ្ណឹងសម្រស់វាប៉ុណ្ណឹងតើគួរឲ្យបងប្អូនចាប់អារម្មណ៍ពេញចិត្តដែរឬអត់បាទបងប្អូនពេញចិត្តសូមមកមើលផ្ទាល់បញ្ជាក់បាទតម្លៃខ្ញុំដាក់នៅកន្លើលេខទូរស័ព្ទមាន3000បាទសម្រាប់បងប្អូនមកមើលហ្នឹងអញ្ចឹងអត់មានអីទៀតទេបងប្អូនណាហើយសង្កេតថាវីដេអូមួយនេះជាប្រយោជន៍ជួយសម្រួលដល់បងប្អូនអ៊ំពូមីងយាយតានៅខេត្តឆ្ងាយក្តីបាទកំពុងស្វែងរកឡានមិនហត់ក្នុងការមើលឡានបាទឡានតុបតែងដេកោឲ្យមកកំភ្លែមានកាមេរ៉ាមាន VCD ក៏ OK មកសេតស្អាតស្រស់ស្អាតបែបនេះឈ្មោះបងប្អូនមិនហត់ទេបងប្អូនយកទៅដឹកភ្នៀវបានរកចំណូលបានជួលឲ្យគេបានបាទបាទអញ្ចឹងសូមចាប់វីដេអូប៉ុណ្ណេះណាបងប្អូនក៏សូមខន្តីអភ័យទោសសិនមានកំហុសខុសឆ្គងដោយប្រការណាមួយសូមកុំប្រកែកប្រកាន់អូនអីបាទខ្ញុំថតតែចាស់ចាស់ស្ដែងទេខុសកន្លែងណាត្រូវកន្លែងណាបងប្អូនអធិស្ឋានផងណាហ្នឹងហើយអញ្ចឹងអរគុណចានបងប្អូនណាជួយ like ជួយ share ឲ្យបានចានចានមកដើម្បីជាព័ត៌មានដល់បងប្អូនយើងផ្សេងទៀតដែលកំពុងស្វែងរកឡានកុំឲ្យគាត់ប្រមាថបាទសូមជម្រាបលាបងប្អូនជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតបាទ